ណ្ឌាមកអីណាបងហ្នឹងហើយអញ្ចឹងក៏សំដួលបងអឺរឿងក្នុងចិនអសរចិនណាហើយចិនគឺពុទ្ធសាសនាអាចរិយវិទ្យាបងរឿងរ៉ាវខ្លះខអាកពីអីក៏មានការប្រែប្រួលដូរខ្លះបច្ចេកបញ្ចូលអីទៅតាមហ្នឹងបងហ្នឹងហើយបាត់ធៀបដែរអីទៅខ្លះបងហើយចំណែកអាត្មានិយាយនេះគឺកពីដើមបងណាណានៅក្នុងសមន្តបាសាទិកាណាតកតងនឹងទីទី3បង នៅឯអសោការាមទៅទីក្រុងបានតលីបុត្រហើយអាត្មានិយាយកែនិយាយប្រាប់បាសកឲ្យមួយម៉ាត់ទៀតដែររស់នៅឃើញនិយាយហើយណាអឺបាសកអីទៅនោះគេនិយាយតាមស្ដាប់ទីអគ្គបណ្ឌិតកាលមុនអាត្មាក៏យល់ចឹងដែរតាមពិតអត់មែនទេអឺដែលព្រះរាជាទ្រង់ផ្ទុំយល់សពឃើញមរឹកផឹកទឹកណាក៏ផឹកទឹកនៅសងខាងហើយក៏ល្អនៅកដាលណាអូនៅក្នុងអត្ថកថាពជាដកហ្នឹងអត់មានបញ្យលអញ្ចឹងទេតែថាផឹកទឹកនៅគៀនគៀនហើយល្អនៅកដាល គឺព្រះដ៏មានពភាកជាកថាតតអនាគតព្រះរាជានឹងនឹងយកបុណ្យសាអាកហ្នឹងពីប្រជាជនច្រើនហើយប្រជាជននឹងគ្នារត់ពីទីក្រុងទៅនៅជាជាយក៏អញ្ចឹងឯងលោកគ្រូអគ្គបណ្ឌិតគាត់ច្រឡំអីចឹងផងដែរមិនដឹងក៏មិនដែរអាត្មាក៏មុំក៏និយាយតាមគាត់ចឹងដែរប៉ុន្តែតាមពិតអាមិនមែនទេមិនមែនបញ្យល់ចឹងទេអត់កថាអត់បានបញ្យល់ចឹងទេអត់បញ្យល់ថាតតអនាគតសាសនារបស់តថាគតនឹងរីកចម្រើននៅគៀនគៀនល្អនៅកដាលមែនទេបងអត់មែនឆ្លើយចឹងទេ ពាក្យជាកបនព្រះអង្គអត់មានទេក្នុងក្នុងពជាដកនឹងចាំទៅមើលថែមទៀតទៅក្នុងជាដកក៏មកអាត្មាក៏ស្ដាប់តចាំច្រឡំមកចឹងដែរ។